សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននៅប្រិមត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គមយូធូបអគ្នាសូមជម្រាបក្រសួងចេញវិធានការ11ចំណុចសម្រាប់អ្នកទៅវត្តក្នុងថ្ងៃបុណ្យចូលឆ្នាំខ្មែរនៅរសៀលថ្ងៃទី2ខែមេសាឆ្នាំ2021នេះក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានចេញសេចក្តីណែនាំស្ដីអំពីការការពារការចម្លងវីរុសកូវីដ-19ក្នុងអំឡុងពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជា
ំត្រូវពាក់ម៉ាស់រក្សាអនាម័យដៃនិងរក្សាគម្លាតសុវត្ថិភាពបុគ្គលក្រសួងបានដាក់ចេញនូវវិធានការ11ចំណុចដែលមានដូចជាទី1អ្នកដែលអនុញ្ញាតឲ្យចូលទៅទីវត្តអារាមវិហារសាលាឆាន់និងកុដិនីមួយៗត្រូវពាក់ម៉ាស់ជាចាំបាច់និងជាប្រចាំទី2រៀបចំឲ្យមានកន្លែងលាងដៃនៅច្រកចេញចូលនិងរក្សាការលាងសម្អាតដៃឲ្យបានញឹកញាប់ទី3ធ្វើការវាស់កម្ដៅនិងបាញ់ទឹកអាល់កុលលាងដៃឬទឹកជែលលាងដៃសម្រាប់រាល់ពុទ្ធបរិស័ទទាំងអស់កុំឲ្យមានការធ្វើប្រហែសនៅមុខច្រកចេញចូលខ្លងទ្វារនីមួយទី4កំណត់នៅចំនួនពុទ្ធបរិស័ទដែលត្រូវអនុញ្ញាតឲ្យចូលក្នុងទីវត្តអារាមវិហារសាលាឆាន់និងកុដិនីមួយទៅតាមទំហំនៃវត្តអារាមវិហារសាលាឆាន់និងកុដិដោយលេយ៉ាងណាកុំឲ្យមានមនុស្សច្រើននិងចាត់ចែងឲ្យមានគម្លាតសុវត្ថិភាពបុគ្គលដោយរក្សាគម្លាតពីគ្នាលើពី1ម៉ែត្រកន្លះទុកដើរអង្គុយឈរឬវេចង្ហាន់និងទេយ្យទានពីបុគ្គលម្នាក់ទៅម្នាក់ដោយបែងចែកដាក់វេននៅក្នុងការចេញចូលក្នុងទីវត្តអារាមវិហារសាលាឆាន់និងកុដិនីមួយទី5ព្រះសង្ឃដូនជីតាជីនិងពុទ្ធបរិស័ទទាំងអស់គ្នាត្រូវពាក់ម៉ាស់ជាប្រចាំគ្រប់ពេលលើកលែងតែពេលឆាន់ឬបរិភោគអាហារតែប៉ុណ្ណោះទី6សម្រាប់បុគ្គលដែលបានប្រគេនចង្ហាន់បច្ច័យនិងគ្រឿងឧបភោគបរិភោគដល់ព្រះសង្ឃរួចហើយត្រូវឲ្យចេញភ្លាមភ្លាមពីវត្តអារាមវិហារសាលាឆាន់និងកុដិនីមួយកុំនៅបង្អែបង្អង់យូរដើម្បីចូលរួមកាត់បន្ថយបានជាអតិបរមាឱកាសនៃការចម្លងវីរុសកូវីដ -19 និងដើម្បីទុកពេលនិងចាស់កន្លែងឲ្យបុគ្គលដទៃទៀតបានចូលទៅប្រគេនចង្ហាន់បច្ច័យនិងគ្រឿងឧបភោគបរិភោគដល់ព្រះសង្ឃម្ដង7សូមរក្សាទុកតែព្រះសង្ឃដូនជីតាជីនិងពុទ្ធបរិស័ទតែមួយចំនួនណានោះដោយផ្អែកលើកម្លាតសុវត្ថិភាព1ម៉ែត្រកន្លះឡើងទៅសម្រាប់សូត្រព្រះធម៌វេចង្ហាន់បង្សកូលនិងឧទ្ទិសកុសលជូនដល់មាតាបិតាមេត្តាចាស់និងបុព្វការីជនដែលបានធ្វើមរណភាពទៅហើយទោះជាកិច្ចចាស់នោះជាកិច្ចបញ្ចប់ពិធីបុណ្យ8ត្រូវរៀបចំចង្ហាន់សម្រាប់ព្រះសង្ឃម្នាក់ម្នាក់ដាច់ពីគ្នាជៀសវាងការឆាន់រួមគ្នានិងរក្សាគម្លាតសុវត្ថិភាពពីព្រះសង្ឃម្នាក់ទៅម្នាក់មួយម៉ែត្រកន្លះទី9ចំពោះដូនជីតាជីនិងពុទ្ធបរិស័ទតែមួយចំនួនដែលពិសារអាហារនៅក្នុងវត្តបន្ទាប់ពីសូត្រព្រះធម៌វេចង្ហាន់បង្សកូលនិងឧទ្ទិសកុសលជូនដល់មាតាបិតាមេត្តានិងបុព្វចាស់ញាតិការនិងបុព្វការីជនដែលបានធ្វើមរណភាពទៅហើយនោះជាកិច្ចបញ្ចប់ពិធីបុណ្យហើយនោះត្រូវរៀបចំបរិភោគដាច់ដោយឡែកដោយឡែកពីគ្នាជាមួយនឹងការរក្សាគម្លាតសុវត្ថិភាពពីម្នាក់ទៅម្នាក់មួយម៉ាត់កន្លះទី10ពិនិត្យតាមដានពុទ្ធបរិស័ទទាំងអស់នឹងរាយការណ៍មកទូរស័ព្ទទាន់ហេតុការណ៍115នៅរាល់ករណីសង្ស័យឆ្លងជំងឺ COVID-19 ឬករណីគ្រុនក្តៅឬគ្រុនផ្ដាសាយដែលកើតមានជាក្រុម11អញ្ញាធរខេត្តស្រុកក្រុងខណ្ឌរដ្ឋបាលឃុំសង្កាត់ត្រូវចាត់តាំងកម្លាំងគ្រប់គ្រងឃ្លាំមើលនិងធ្វើការណែនាំការអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការការចាស់ពីការចម្លងជំងឺ COVID-19 និងការរៀបចំទុកដាក់ម្ហូបអាហារឲ្យបានល្អកុំច្របូកច្របល់ជៀសវាងការពុលចំណីអាហារឬជំងឺបណ្ដាលមកពីចំណីអាហារមិនមានសុវត្ថិភាពព្រមទាំងជំរុញលើកទឹកចិត្តប្រជាជនក្នុងដែនសមត្ថកិច្ចទទួលខុសត្រូវរបស់ខ្លួនឲ្យមានការអនុវត្តវិធានការការពារខ្លួនសម្រាប់ចាស់សមស្របតាមរបត់នៃការរស់នៅធម្មតាតាមបែបកន្លងថ្មីក្នុងបរិបទប្រយុទ្ធនឹងជំងឺ COVID-19 ដោយប្រកាន់យកនៅការអនុវត្តវិធីការពារខ្លួនគឺ3ការពារនិង3កុំចានេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងក្រសួងចេញវិធានការ11ចំណុចសម្រាប់អ្នកទៅវត្តក្នុងថ្ងៃបុណ្យចូលឆ្នាំខ្មែរ
នេះខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នូវព័ត៌មាននិងវីដេអូរបស់នេះខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like and Share Channel របស់នេះខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនេះខ្ញុំសូមអរគុណសូមគោរពលា